ជំរាបសួរបងខ្ញុំឈ្មោះស្រីលីនតួនាទីជាអ្នកគ្រប់គ្រងរួមនៅក្នុងហាងហាងរបស់យើងមានឈ្មោះថានំប៉័ងជាតិដែលមានទីតាំងស្ថិតនៅលើផ្លូវជាតិលេខ21ទួលមុខនឹងសាលាយូស៊ីម៉ាស់ព្រោះហាងនំប៉័ងជាតិបើកចាប់ពីម៉ោង7ព្រឹករហូតដល់ម៉ោង8យប់ចំពោះនំប៉័ងក្នុងមួយដើមតម្លៃត្រឹមតែ5000រៀលតែប៉ុណ្ណោះជាទូទៅហាងនំប៉័ងក្នុងមួយថ្ងៃយើងលក់លើសពី100ដើមឡើងនំប៉័ងមានការគ្រប់គ្រងច្រើនគឺទៅលើរសជាតិគុណភាពអនាម័យ នៅហាងនំប៉័ងភ្ញៀវនិងអតិថិជនភាគច្រើនគឺគាត់ទូទាត់តាម ACLEDA KHQR។ យើងប្រើប្រាស់ ACLEDA KHQR គឺយូរឆ្នាំមកហើយបងចំពោះការប្រើប្រាស់ ACLEDA Super App គឺមានភាពងាយស្រួលរហ័សទាន់សម័យជាពិសេសហ្នឹងគឺមានសុវត្ថិភាព ACLEDA KHQR អតិថិជនធ្វើការទូទាត់កាន់តែច្រើននិងទទួលបានអត្ថប្រយោជន៍កាន់តែច្រើនបន្ថែមពីលើនឹងទៀតនោះធនាគារ ACLEDA ក៏មានឥណទានពិសេសផ្ដល់ជូនដល់សហគ្រិននិងអ្នកចែកចាយផលិតផលខ្មែរទាំងអស់ជាមួយនឹងអត្រាការប្រាក់ទាបអរគុណជម្រាបលា។